បានស្ដាប់នៅព្រះថេរដីការបស់ព្រះអង្គគ្រូទាំងពីរព្រះអង្គ ក៏ឃើញបានថាលោកម្ចាស់មានសេចក្តីតាំងបតិមុតមមនៅក្នុងមេគាដែលព្រះអង្គយល់ថាត្រឹមត្រូវហើយណា។ ជាការពិតណាស់ នៅក្នុងដំណើរជីវិតរបស់យើង បើយើងមានគំនិតចង់បោះនៅគំនិតរបស់យើងចូលទៅក្នុងសង្គម យើងត្រូវតែមានគោលដៅជាក់លាក់របស់យើង ពីព្រោះថាប្រសិនបើយើងជាអ្នកដឹកនាំ ជាអ្នកចង់ផ្ដល់គំនិតទៅក្នុងសង្គម ខ្លួនយើងមិនមានភាពជាក់លាក់នៅក្នុងដំណើរដែលយើងធ្វើទេ យើងក៏មិនអាចជាក្តីសង្ឃឹមរបស់អ្នកដែលដើរតាមបានដែរ។ ហើយក្នុងការធ្វើអ្វីមួយដែលផ្ដោតទៅលើសេចក្តីល្អ ហើយងាយនឹងបាក់ទឹកចិត្ត ហើយបញ្ឈប់នៅគោលគំនិតនិងសកម្មភាពរបស់យើង ព្រោះតែមិនមានអ្នកគ្រប់គ្រង ឬក៏មិនមានអ្នកចូលរួម នោះឯងគឺជាបរាជ័យពិតប្រាកដរបស់យើង ហើយក៏មិនអាចបន្ទោសអ្នកដើរតាមបានដែរ ពីព្រោះថាបើមេតបរត់ហើយ មិនដឹងថាឲ្យកូនតបនៅស្ម័គ្រចិត្តយ៉ាងម៉េចហ្នឹងហើយ។ អញ្ចឹងបានថាការដែលយល់ច្បាស់ពីគោលដៅដែលខ្លួនត្រូវទៅ គឺជារឿងចាំបាច់បំផុតសម្រាប់ភាពជាអ្នកដឹកនាំ។ ពាក្យថាភាពជាអ្នកដឹកនាំក្នុងទីនេះ ខ្ញុំមិនសំដៅទាល់តែអ្នកដឹកនាំធំធំទេ គឺនិយាយត្រឹមតែថាជាគ្រូបង្រៀន ឬថាជាអ្នកដែលមានគំនិតចង់កែប្រែនៅភាពអវិជ្ជមានអីមួយឲ្យអ្នកដទៃនឹងបានដឹង ហើយបានកែប្រែធ្វើដំណើរទៅជាមួយគ្នា គឺត្រូវតែច្បាស់លាស់។ ហើយភាពច្បាស់លាស់របស់យើងនឹងគឺដូចជារទេះភ្លើងចឹងដែរ អ្នកដែលមានគំនិតដឹកនាំដូចជាក្បាលបារុងរទេះភ្លើងអញ្ចឹង។ បារុងរទេះភ្លើងសំខាន់គឺអាក្បាលម៉ាស៊ីនវាហ្នឹងឯង។ មានពេលខ្លះបើសិនជាវាដាច់កតុយខ្លះមិនអីទេហ្នឹង ទោះបីដាច់អស់បារុងពាក់កណ្ដាលក៏ដោយ ឲ្យតែនៅចរាចរណ៍ទៅមក គង់តែមានឱកាសតកតុយឡើងវិញ។ តែបើក្បាលវានឹងដាច់ហើយ បារុងហ្នឹងទៅមុខមិនរួចទេណាណា។ អញ្ចឹងក៏សូមធ្វើនៅសេចក្តីជ្រះថ្លាក្នុងការតាំងចិត្តតាំងបតីរបស់ព្រះអង្គគ្រូទាំងពីរព្រះអង្គទៀតណា។ ហើយវាក៏ជាអ្វីដែលខ្ញុំកណាតែងតែដាស់តឿនខ្លួនឯងតាំងពីផ្ដើមពន្យល់ធម៌ដំបូងម្លេះ ថាដើម្បីដឹកនាំមនុស្សមិនជាលឿនពេកទេ តែក៏មិនឈប់ដំណើរដែរ ដូចរទេះភ្លើង។ ដំណើររទេះភ្លើងមិនលឿនវីវវីវដូចយន្តហោះ ឬក៏ដូចកូនឡានទេ ប៉ុន្តែចេញត្រុយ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 ទៅ ប៉ុន្តែឲ្យតែរក្សានៅដំណើរមិនឈប់ កូនឡានដល់មុនមែន ប៉ុន្តែរទេះភ្លើងគង់តែដល់ដែរហ្នឹងហើយ។ ហើយក្នុងការដែលដឹកនាំបន្តក់នៅគំនិតរបស់យើងទៅក្នុងសហគមន៍ដែលយើងចង់និយាយហ្នឹង គឺយើងត្រូវតែមើលក្បាលម៉ាស៊ីនរបស់យើង គឺគោលដៅរបស់យើងឲ្យបានល្អ ឆន្ទៈរបស់យើងមិនផ្លាស់ប្ដូរ ហើយកាន់តែបញ្ជាក់ថាដំណើររបស់យើងហ្នឹងគឺយើងខ្លួនឯងមិនបោះបង់ព្រោះតែហេតុណាមួយនឹងចឹង។ ដូច្នេះកាលណាបើយើងដឹងថាគោលដៅរបស់យើងទៅណាពិតប្រាកដហើយ រឿងរ៉ាវដែលកើតតាមផ្លូវទាំងឡាយនោះ វាគ្រាន់តែជាសិល្បៈកំដរកុំឲ្យវាស្ងាត់ពេកហ្នឹងហើយ។ អញ្ចឹងលោកធម៌ទាំងឡាយនៅក្នុងជីវិតហ្នឹងវាតែងមានជាធម្មតា គឺមានលាភ អត់លាភ សរសើរ និន្ទា មានយស អត់យោះសុខទុក្ខសួរថាតើជីវិតយើងម្នាក់ម្នាក់ហ្នឹងលើសពីហ្នឹងឯងមានអីលើសពីហ្នឹងឯងហ្នឹងទោះបីជាថាដូចខ្ញុំលាចាកសិក្ខាទៅហើយជួបព្យុះភ្លៀងអីអញ្ចឹងហ្នឹងតើជីវិតខ្ញុំមានលើសពីប៉ុណ្ណឹងឯងនៅក្នុងតែមានយុះអត់យុះសរសើរនិន្ទាហ្នឹងឯងហ្នឹងអញ្ចឹងបានខ្ញុំនឹកឃើញប្អូនម្នាក់នៅអូស្ត្រាលីហ្នឹងមុនដែលខ្ញុំលាចាកសិក្ខាទៅហ្នឹងគាត់មករៀនអភិធម្មដែរគាត់នឹងតាមមើលជីវិតខ្ញុំគាត់ថាបើកាលហ្នឹងលោកគាត់ហៅខ្ញុំបើលោកម្ចាស់គ្រូសឹកទៅជីវិតហ្នឹងល្អរលូនហើយគេចិត្តតែបដិបត្តិទៅបានហ្នឹងគាត់មិនអស់ចាក្នុងចិត្តទេតែបើលោកម្ចាស់គ្រូហ្នឹងសឹកទៅវិញជីវិតហ្នឹងធ្លាក់ដល់បាតតែនៅតែអាចអនុវត្តធម៌នឹងបានអាហ្នឹងបានគាត់កោតអញ្ចឹងមានន័យថាមាគាពធហ្នឹងពិតជាមានប្រសិទ្ធភាពពិតមែនហ្នឹងតែបើគ្រាន់តែថាទល់តែមានអីគ្រប់យ៉ាងគេនៅតែស្រឡាញ់មានលៀបមានសក្ការៈមានការរាប់អានហើយវាស្មោះស្មៅរហូតទៅហើយជាប្រព្រឹត្តធម៌ល្អមិនប្រកបទេមិនប្រកបថាផ្លូវចិត្តហ្នឹងវាមានកម្រិតនឹងថឹងពិតប្រកបអត់ទេតែបើជួបបញ្ហាលំបាកឬក៏ធ្លាក់ដល់ណាដល់ណីឬក៏ថាអត់មានលុយចាយសោះហើយនៅតែមិនបោះបង់ធម៌អាហ្នឹងបានគាត់កោតអ្នកហ្នឹងកំពុងតែស្ដាប់ខ្ញុំដឹងហ្នឹងហើយដូច្នេះទៅមាគាពធនេះមិនមែនរងចាំដល់តែយ៉ាងនេះសិនឬក៏យ៉ាងនោះសិនទេដូចជាដង្ហើមដកអញ្ចឹងមិនមែនយើងទាល់តែយើងសុខភាពល្អទើបយើងដកដង្ហើមទេសុខភាពមិនល្អក៏ត្រូវការដង្ហើមដូចគ្នាយ៉ាងណាមិញធម្មៈដែលជាឱសថនេះគឺយើងត្រូវការគ្រប់ពេលវេលានៅពេលដែលបានលៀបបានយោះបានសរសើរបានសុខក៏ត្រូវការធម៌ដែរពីព្រោះអីបើមិនមានធម៌ដែលជាធម្មបដិបត្តិនៅក្នុងជីវិតទេយើងនឹងអាចជាប់ជំពាក់ខ្លាំងៗនៅពេលដែលយើងបានអាហ្នឹងហើយការដែលជាប់ជំពាក់ខ្លាំងៗនៅលៀបយោះសរសើរសុខនឹងឯងវាជាតម្រុយនៃការរងគ្រោះទៅពេលអនាគតពីព្រោះអីពីព្រោះលៀបយោះសរសើរសុខនឹងជាសង្ខារធម៌ដែរវាអត់ទៀងទេមែនទេវាអត់ទៀងទេអញ្ចឹងបានខ្ញុំថ្ងៃមុនទៅស៊ីដនីនឹងជួបបងស្រីម្នាក់ដែលសម័យមុនប៉ុលពតសម័យលន់នល់គាត់ជាកូនអភិជនណាគាត់មកនិយាយប្រាប់ខ្ញុំណាសម័យនោះគាត់មានលុយនៅក្នុងធនាគារគាត់1 លានកន្លះដែលមនុស្សសាមញ្ញរត់ទៅលុយ500ដាក់ហោប៉ៅអត់បានទេសម័យនោះណាហើយគាត់មិនដែលស្គាល់ពាក្យថាអត់ទេពាក្យថាខ្វះពាក្យថាអត់ហ្នឹងគាត់អត់ដែលស្គាល់ទេហើយលុយនោះគាត់ចាយអត់អស់គាត់យកចែកតែគេគាត់យកចែកតែមិត្តភ័ក្តិគាត់រៀនជាមួយគ្នាហើយស្រាប់តែស្រុកវាផ្លាស់ប្ដូរព្រឹបដល់សម័យប៉ុលពតកូនអ្នកមានក៏ដោយមិនទៅអត់ទាំងអស់គ្នាឃើញទេដល់ទៅអត់ទាំងអស់គ្នាបែកពីសម័យប៉ុលពតមកវិញគាត់ធ្វើការតាមគាត់រៀបរាប់នឹងវេទនាខ្លាំងមែនទែនអញ្ចឹងហើយបានជីវិតរបស់គាត់នឹងលំបាកខ្លាំងហើយព្រោះវាធ្លាក់ពីអាកពូលដែលជាជីវិតដែលល្អពេកឃើញទេហើយដល់វាធ្លាក់នឹងលើសពីមនុស្សសាមញ្ញទៅធ្វើអ្នកបំរើគេហើយគាត់ជាស្រីផងហើយអាវតែមួយនឹងមួយចកេះហ្នឹងអត់មានអីផ្លាស់ហើយត្រូវទទួលមើលប្អូនមើលអីសពគ្រប់ហើយគាត់ចេះតែសួរខ្លួនឯងថាហេតុអីបានគាត់ត្រូវទទួលខុសត្រូវច្រើនម៉េះឃើញទេឃើញដូចពិភពលោកមួយផ្សេងគ្នាអត់តន់ស្លាប់ទេដូចជាតិពីរអញ្ចឹងណាដូចមួយជាតិជាអ្នកមានហើយមួយជាតិជាអ្នកលហាមអញ្ចឹងណាហ្នឹងហើយអញ្ចឹងបើយើងធ្លាប់លហាមស្រាប់ដូចមិនសូវអីណាមែនទេណាធ្លាប់កពូលគេលើកទូលទៅណាមកណាដល់ទៅធ្លាក់ក្រឹបមកអញ្ចឹងវាឈឺជាងមនុស្សដែលធ្លាប់អត់ហ្នឹងហើយលោកក៏ធ្លាប់សម្លាប់ខ្លួនដូចជា2 3ដងប៉ុន្តែវាមិនបានស្លាប់គាត់ខឹងអ្នកជួយទេគាត់លេបថ្នាំហ៎បាទហ្នឹងហើយរហូតដល់ក្រោយមកក៏គាត់បានស្ដាប់ពធទៅបានគាត់មានយោនិសោមនសិការៈនឹងឡើងវិញមកទើបដឹងថាវិធីដែលធ្វើឲ្យស្រាលចិត្តមិនចាំបាច់ស្លាប់ទេឃើញទេដូច្នេះមានន័យថាម៉េចមានន័យថាមាគាពធនេះគឺព្រះអង្គសម្ដែងសម្រាប់អ្នកមានឧបនិស្ស័យមិនមែន មានលៀបមានយុះមានសរសើរឬក៏បាត់លៀបបាត់យុះបាត់សរសើរនោះទេតែសំខាន់សម្រាប់អ្នកមានឧបនិស្ស័យអញ្ចឹងអ្នកមានឧបនិស្ស័យហ្នឹងជាព្រះរាជាក៏មានជាសេដ្ឋីក៏មានកហបតីកសិកររហូតដល់អ្នកសុំទានមែនទេយើងនឹងសិក្សាក្នុងប្រវត្តិរឿងរ៉ាវផ្សេងផ្សេងដូច្នេះការដែលមានឧបនិស្ស័យនេះគឺទាមទារតែម្យ៉ាងគត់គឺមានសទ្ធាខ្វះសទ្ធាអត់បានទេតែរឿងវណ្ណៈខាងក្រៅអត់ជាព្រំដែនទេមិនមែនថាអូអរិយទ្រព្យរបស់ព្រះពុទ្ធនឹងចែកបានតែពួកអ្នកមានទ្រព្យធនធានឋានៈយុស័កធំអត់ទេសូម្បីតែអ្នកសុំទានក៏អាចទទួលបានឲ្យតែមានទ្រព្យមួយគឺសទ្ធាបាទដូច្នេះការដែលយើងឲ្យតម្រុយខុសពីការសិក្សានិងការប្រតិបត្តិធម៌ហ្នឹងធ្វើឲ្យព្រះធម៌ដែលជាមាគ៌ាដ៏ល្អហ្នឹងមិនបានចូលមកអប់អ៊ុនជីវិតយើងឲ្យបានប្រសើរត្រង់ដែលគ្រាន់តែយើងនិយាយថាចាំចាស់ចាំរោធម៌ហ្នឹងណាតែប៉ុណ្្នឹងមួយយើងឆ្ងាយពីសេចក្តីពិតមួយដែលថាព្រះធម៌ហ្នឹងជួយសម្រួលយើងតាំងពីអាជីវិតឥឡូវហ្នឹងដែលកំពុងតែឆ្លោះគ្នាមួយប្តីហ្នឹងដែលកំពុងតែបដៅកូនមិនស្ដាប់ហ្នឹងគឺព្រះធម៌ហ្នឹងអាចជួយសម្រួលបានគ្រប់កលៈទេសៈវាស្រេចទៅហើយថាតើយើងមានសទ្ធាទទួលយកឬអត់បាទអញ្ចឹងខ្ញុំប៉ុណ្ណឹងចុះក្រែងលោកបងប្អូនយើងមានសំណួរអីសាកសួរ។